ចាប់ពីហ៊ុនទាំងអស់ចូលរួមប្រជុំភ្លាមចាអ្នកនាងនោះខ្ញុំមានការប្រចាំរឿងមង្គលការចាំថ្ងៃក្រោយចាំនិយាយគ្នាចាំមកភ្លាមអ្នកនាងនោះមានការអីមែនទេខ្ញុំអាចក្រុមហ៊ុនរបស់ខ្ញុំមកជួយលោកក្នុងគ្រាអាសន្នពេលនេះបានសម្ដីអួតខ្លាំងណាស់សហគ្រាសចេញយាគឺធំខ្លាំងណាស់ណាគេមិនបានមកស្ដាប់សម្ដីនាងនោះទេខ្ញុំនិយាយអួតឬអន់ចាំមក5នាទីទៀតនឹងដឹងហើយនេះលោកម្ចាស់គូប្រញាប់ទៅប្រជុំតែបើនៅតែបន្តទៀតនោះអាចនឹងធ្វើឲ្យខូចការធំខានទេអ្នកនាងគូនិយាយថា5នាទីយើងត្រូវចាំ5នាទីហើយលោកនាយកគូថាទៅតែលោកនាយកគូសហគ្រាសរបស់យើងត្រូវបានសហគ្រាសចេញយាចូលហ៊ុន200លានដើម្បីស្ដារកុំឲ្យមានបញ្ហាលោកនាយកគូមិនក្បត់ទូរស័ព្ទអញ្ចឹងឬមកខាងគេមិនព្រមជួយទេខ្ញុំដឹងគេប្រកាសជានិយាយប្រាប់តានាយកសងយល់ព្រមហើយចូលហ៊ុនដល់ទៅ200លានបានន័យថាម៉េចនេះហើយបានជាអ្នកនាងដឹងថាសហគ្រាសចេញយាព្រមចូលរួមជាមួយពីហ៊ុនខាងខ្ញុំឆារឿងអីគេមិនដឹងនោះនេះគេហៅថាឆ្មាលោកសេត្រីអាំងគេចង់អូននាយកគូចេញចេះតែនិយាយសម្ដីផ្ដាច់អញ្ចឹងហើយនេះទុកថាខ្ញុំជាឆ្មាលោកសេត្រីអាំងមែនទេចាំខ្ញុំចាំតោះមិនខ្វល់ថាយ៉ាងណាទេខ្ញុំនៅតែអរគុណអនាគតប្រពន្ធរបស់ខ្ញុំអ្នកណាជាប្រពន្ធរបស់លោកទេខ្ញុំក្រែងនេះមកទីនេះព្រោះតែរឿងភ្ជាប់ពាក្យមែនទេហេតុអីក៏ខ្ញុំឲ្យមនុស្សស្រីចេញមុខមុននោះគូជាយានខ្ញុំនឹងចូលដណ្ដឹងដោយផ្ទាល់សង្ឃឹមថានេះនឹងមិនចាប់ទាស់ទេលោកនាយកគូលោកច្បាស់ហើយថាត្រូវតែរៀបការគេអនាគតប្រពន្ធរបស់ខ្ញុំប្រយ័ត្នសម្ដីបន្តិចផងតើហេតុអីទៅគេគ្រាន់តែនិយាយផ្ដាស់ដោយចៃដន្យប៉ុណ្ណោះទេសហគ្រាសដែលជាអ្នកគ្រប់គ្រងនោះគេត្រកូលអីក៏ត្រកូលលោកគូលោកប្រហែលជាមិនមែនគិតថាគេជាអ្នកចំនួនក្រៅដែលគ្រប់គ្រងជំនួយនេះទេអីមកទៅរកគេមិនសមនឹងនាយកដាក់ក្លាហានរឹងមាំនោះទេគេយើងមិនដែលឃើញរូបរាងមុខមាត់គេទេរឿងគេជាអ្នកស្នងតំណែងត្រកូលលូឬអត់នោះតែសំអាងលើការនិយាយអំបញ្ញមិញរបស់ប្រពន្ធខ្ញុំដូចជាមានរឿងអីចម្លែកខ្ញុំថាគេខ្ជិលដឹងគេមិនចេះបែងចែកថ្នាក់ខ្លួនបើសិនជាយើងគិតថាគេបែបនោះមែនយើងក៏សើពីគេទៅចាលោកយាយប្រហែលជាមិនចង់ឲ្យខ្ញុំរៀបការជាមួយមនុស្សស្រីធម្មតានោះទេអ្នកនាងដល់ពេលត្រូវប្រជុំសហគ្រាសនៅសង្ឃឹមថាអ្នកនាងនឹងបានលេចមុខហើយនឹងផ្ដល់កិត្តិយសឲ្យដើម្បីទំនាក់ទំនងច្បាស់លាស់នាយកលុះរបស់ពួកនាងពិតជាចាំមែនហើយនេះក្នុងដៃគឺមានសន្លឹកបៀដ៏ល្អបើសិនខាងគេណាត់ខ្ញុំច្បាស់ជាតែជាមិនខាននោះទេម្យ៉ាងទៀតការជួបជុំនាយកនេះខ្ញុំភិហ៊ុនគឺថែមដល់ទៅ100លានឯណោះចាអ្នកនាងទី2អ្នកនាងពិតជាប្រកែកស្មានមែនខាងគេដកភិហ៊ុនច្រើនបែបនេះធ្វើឲ្យតម្លៃរបស់យើងឡើងខ្ពស់បានភិហ៊ុនច្រើនទៀតអ្នកនាងធំថាការសម្រេចចិត្តរបស់អ្នកនាងពិតជាប្រកែកមែនដល់ពេលនោះអ្នកនាងរៀបការជាមួយអ្នកប្រគូចាប់ដាច់គ្នាបានរីកចម្រើនហើយគ្រាន់និយាយថារៀបការនាងគឺគ្រាន់តែស្រង់ស្ថានភាពទេការងារចាត់ចែងឲ្យនោះខ្ញុំនៅប្រកបតែឲ្យបងស្រីរៀបការឲ្យមែនហើយគឺអញ្ចឹងមែនយើងបានរៀបចំជូនអ្នកនាងទៅយប់នេះមិនបាច់ទេខ្ញុំតែខ្លួនឯងលេស៊ីហ្វុងលេស៊ីយិនពីមុនឯងប្រមាថមកងាយយើងយ៉ាងណាថ្ងៃនេះយើងចុះមកវិញទាំងអស់នោះគឺលោកវ៉ាន់ស៊ីដែលត្រូវគេមិនដេញចេញហើយមិនក៏មកទៅវិញពិតមែនហើយគឺគេនឹងហើយជាអ្នកតាក់ទាញអ្នកប្រុសចំជាអត់គេខ្មាស់មែនលូវ៉ាន់ស៊ីនាងមកយ៉ាងម៉េចបានលោកនៅមានមកមកដាក់គ្រប់ទៅទីរឿងអីខ្ញុំមកមិនបាននាងត្រូវខ្ញុំបោះបង់ចោលហើយមិនអស់ចិត្តសុំទោសផងពេលនេះខ្ញុំបានរៀបការរួចហើយនៅតែអូទីងខ្ញុំគ្មានផ្លូវនោះទេខ្ញុំហ្នឹងមិនដាច់ចិត្តពីលោកនោះលោកគិតថាខ្លួនឯងនេះស្រាប់មែនទេលូវ៉ាន់ស៊ីថ្ងៃនេះគេរៀបចំកម្មវិធីសំខាន់គ្មានពេលមកវិញទេនាងឆាប់ចេញទៅបាទខ្ញុំទៅបានខ្លាចតែពិធីនេះប្រាប់ឡើងមិនបាននោះទេនាងមានជំងឺមែនទេនាងជាមនុស្សចង្រៃណានាងមានជំងឺមែនទេនាងជាមនុស្សចង្រៃណាបើសិនជានាងឈឺមែននោះឲ្យគេព្យាបាលទៅកុំមកបំបាក់មុខយើងនៅទីនេះអីសេលីហ្វុងអញពិតជាគិតថាឯងនេះអាចចុះនៅទីនេះដូចជាហោមានស្លាប់យើងប្រាប់ឯងទៅចាស់ការយកសពទាំងថ្ងៃរបស់ឯងនេះត្រូវបានបំផ្លាញហើយលូវ៉ាន់ស៊ីថ្ងៃនេះបើនាងហ៊ានតែអុកឡុកនោះខ្ញុំមិនលើកលែងឲ្យនាងទេអ្នកណាមិនលើកលែងឲ្យអ្នកណាមិនតាន់ប្រកាសនោះទេនេះអាឡូអូនសំឡាញ់បងសំឡាញ់គេចាក់តាមហើយណាបងនៅណាបងនៅខាងក្រៅបងចិត្តទៅហើយយើងជិះបញ្ចេញកំណត់ជាមួយនាងណានាងឆាប់ចេញទៅចេញឲ្យឆ្ងាយពីសហគ្រាសនេះយើងទៅហើយអត់បាត់គេលោកស្រីស៊ូខ្ញុំសូមណែនាំឲ្យស្គាល់នេះគឺជាប្តីរបស់ខ្ញុំសិននីងហ្វុងអ្នកស្រីទី3រីនេះបានស្គាល់លោកសិនមានប្រាជ្ញាឆ្លៀវវៃស័ក្តិសមជាគូស្នេហ៍ដែលល្អឥតខ្ចោះពិតមែនសហគ្រាសនេះអាចចូលមកចិត្តសហគ្រាសចិញ្ជាអនាគតទៅគឺវិញឆ្ងាយណាស់លោកស្រីសរសើរពេកហើយសហគ្រាសនេះយើងនេះនៅត្រូវពឹងផ្អែកលោកស្រីទាំងពីរហើយអញ្ចឹងពឹងលោកទាំងពីរជួយនិយាយពីលោកប្តីខ្ញុំពីបីម៉ាត់ផងទុកចិត្តចោះខ្ញុំរំលឹកពីគ្រួសារនាងការជួបជុំយប់នេះច្បាស់ជាបានជោគជ័យមិនខានទេអរគុណបាច់គេមក
អីបានជាគេ ទុកឲ្យបងទៅដេញនាងជី អ្នកនាងម្នាក់នោះគឺកុំចាប់អារម្មណ៍អីលោកស្រីទាំង3នាក់បន្តទៀតទេ ណែ សៀលីហ្វុងអញធ្វើអីហ្នឹង លូវ៉ាន់ស៊ីក្រែងខ្ញុំដេញឲ្យនាងចេញទៅហើយតាមិនក៏ចូលមកទៀត បើជាមនុស្សធម្មតាយើងអាចចូលមកបានដែរមែនទេយើងត្រូវតែចូលមកបានតែមានការអញ្ជើញយ៉ាងមានកិត្តិយស នាងមានការអញ្ជើញដែរទេនាងដឹងថាអ្នកនៅទីនេះលំដាប់ប៉ុណ្ណាទេ លំដាប់អីទេសឹកតែមានជើង2លោកឯងមានជើង4តាមមិនដែរទេហ្នឹង មនុស្សនៅទីនេះសុទ្ធតែជាអ្នកមានមុខមកក្នុងសង្គមនាងគ្រាន់តែជាអ្នកអនាម័យខ្ញុំប្រាប់នាងយកបនទៅចុះកុំមកបង្ករឿងអី សៀលីហ្វុងមិនក៏ខ្ញុំមិនឆាប់ដឹងថាលោកគឺជាមនុស្សដែលព្រាមមិនស្មើនឹងសត្វឆ្កែអញ្ចឹង លូវ៉ាន់ស៊ីមនុស្សគេដើរទៅលំដាប់ខ្ពស់អ្នកណាទៅមើលចុះក្រោមទៅដូចជានាងនេះពួកយើងខាតពេលមែនខ្ញុំទុកពេលឲ្យនាង1នាទីឆាប់ចេញទៅបើមិនអញ្ចឹងទេកុំថាខ្ញុំមិនគួរសមឲ្យសោះ អញ្ចឹងខ្ញុំក៏ចង់ដឹងដែរថាមនុស្សប្រុសដែលចាំតែតោកកតុយក្បិនមនុស្សស្រីមិនគួរសមដាក់ខ្ញុំយ៉ាងម៉េចបាន លូវ៉ាន់ស៊ីយើងនៅជាមួយនាង3ឆ្នាំហើយកុំមកខ្មៅយើងវាយនាងអី លោកហេនេះសៀនអ៊ីនហ្វុងបានរៀបការហើយនាងនៅតែមកអូសទាញទៀតកែគឺជាមនុស្សដែលនៅក្បែរខ្លួនយើងនាងដឹងទេខ្ញុំមកទីនេះក៏ប្រុសតែគេពិតមែនខ្ញុំមកទីនេះគឺជាការពិតមែនប៉ុន្តែខ្ញុំមកគឺប្រុសតែចង់មើលឃើញថាពេលវេលាណាទៅគេព្រមលុបជង្គង់វងខ្ញុំទេលោកវ៉ាន់ស៊ីនាងនៅតែមិនអត់ចិត្តទេបានជាមកអូសទាញបែបនេះតើនាងមានន័យយ៉ាងម៉េចទៀតមនុស្សគ្មានបាត់កាយនឹងប្រុសថប់ទីមនាងទុកគេជារបស់ដែលមានតម្លៃខ្ញុំគ្រាន់តែឃើញគេគឺទឹកភ្នែកខ្ញុំទៅហើយ លូវ៉ាន់ស៊ីនាងកុំគិតថានិយាយប្រមាណម៉ាត់នោះធ្វើឲ្យខ្ញុំចាប់អារម្មណ៍នាងឲ្យសោះពួកយើងបានបែកគ្នាដាច់ស្រឡះហើយ យកកំណត់លោកចេញទៅវិញទេកុំគិតថាខ្លួនឯងគឺជាមនុស្សអត់ចេះពេលនេះខ្ញុំឃើញលោកខ្ញុំចង់តែក្អួតទេ អូនមើលនាងនិយាយចុះ លោកអានស៊ីថ្ងៃនេះគឺជាពិធីអបអរកិច្ចសហការខ្ញុំគឺជាថ្ងៃល្អបើសិនជាតិចទីសំអាងនឹងអនាម័យឯងនេះមិនអាចសងបានទេកម្មវិធីកំតិចកំទីបែបនេះទុកថាជាថ្ងៃសម្ភាររបស់សហគ្រាសពួកនេះនេះមកទៅសហគ្រាសរបស់នាងតើមានអីអត់ចាស់ទេនាងកម្មវិធីតូចតាំងមិនដឹងថាអ្នកនាងគឺជាអ្នកនាងធំអស្ចារ្យមកពីណាខ្លាំងធំម្លេះនាងច្មក់នាងក៏មើលងាយកម្មវិធីនេះឲ្យសោះណាបើទៅតាមច្បាប់ទម្លាប់អ្នកណាអាចឈ្នះនៅកម្មវិធីយប់នេះចាំយើងទទួលបានពានរង្វាន់ធំពីសហគ្រាសចិញ្ចៀអនុញ្ញាតឲ្យយើងទទួលយកគម្រោងសហការហើយនោះសហគ្រាសនេះនឹងបានហោះទៅឋានលើហើយអ្នកនាងនេះថ្ងៃក្រោយកុំភ្លេចអសនណាមកឃើញបងប្រហែលអ្នកនេះផងពួកបងទៅចាត់ចាស់មើលធានាក្រហមបែបនេះខ្លាចតែមិនដឹងថាសហគ្រាសចិញ្ចៀថាជាស្អីតែដឹងមើលទៅនោះគេគ្រាន់តែជាអ្នកអនាម័យនៅក្រុមហ៊ុនយើងហ្នឹងគេមិនថាខ្ញុំត្រូវរើសមកជាលំដាប់ថ្នាក់លេខ1តាមទៅអ្នកអនាម័យអីខ្ញុំស្ដាប់ច្រឡំទេមែនទេអ្នកនាងនេះគ្រាន់តែជាស្រីអនាម័យហ៊ានមកដណ្ដើមសង្សារជាមួយនាងផងនេះនោះគឺគេស្ម័គ្រចិត្តតែខ្ញុំខំរកក្រុមជោគបាយហើយតែមិនសិតស្អីមកប្រៀបធៀបជាមួយខ្ញុំទេអញ្ចឹងតើអ្នកណាថាផ្ទៃកម្រងមួយនេះនឹងឲ្យនាងមានសិទ្ធិកាត់ភាគហ៊ុនធំនោះការពិតមនុស្សលំដាប់ទៀតដូចកែបក្នុងដងអញ្ចឹងនាងប្រហែលជាមិនដឹងទេថាសហគ្រាសចិញ្ចៀនេះគឺជាច្បាប់ចាស់តែប៉ុណ្ណោះទេ លូវ៉ាន់ស៊ីនាងនឹងមិនយល់ទៀតមែនទេឆាប់ចេញពីទីនេះកុំឲ្យបាក់មុខអី ខ្ញុំមិនយល់ទេប៉ុន្តែខ្ញុំអាចកែច្បាប់នេះបានហើយយ៉ាងម៉េចហ្នឹងអាចកែច្បាប់បានអញ្ចឹងឯងជាស្អីដែរទៅពិតមែនហើយនឹងគ្រាន់តែជាអ្នកសម្អាតសោះរងចាំខ្លួនអញវេទនាប៉ុណ្ណាអញមិនសិតអីមកនិយាយជាមួយនឹងយើងទៅអ្នកនាងនេះតាមមកតើគេគឺមានកំណត់ចាប់ឲ្យប្រធាននាយកនេះខុសប្រក្រតីទៅហើយដូច្នេះហើយនាងកុំចាញ់បោកគេឲ្យសោះណាតែច្រើនពេកហើយខ្ញុំមិនអាចយកគេទុកក្នុងកែបភ្នែករបស់ខ្ញុំទេទុកថានេះគឺជាការសម្ដែងល្ខោនឲ្យពួកយើងមើលទៅចាស់ចៃដន្យមែនខ្ញុំក៏មិនបានយកនាងទុកកែបភ្នែកដែរអស់មែនហើយបាននិយាយឲ្យចាំទេគឺខ្ញុំមិនបានទុកនរណាម្នាក់នៅក្នុងកែបភ្នែកខ្ញុំនោះទេហ៊ានប្រហើនផងឯងនារីឈួតមកពីណានិយាយសម្ដែងបែបនេះស្រីចង្រៃនាងមានដឹងទេថានាងកំពុងនិយាយជាមួយអ្នកណាមិនដឹងទេអីតែអ្នកទាំងអស់គ្នាមានដឹងថាខ្ញុំជាអ្នកណាទេនាងជាអ្នកអនាម័យរបស់ខ្ញុំច្រើនឆ្នាំមកហើយអ្នកណាមិនដឹងថានាងមានឋានៈជាស្អីនោះ លូវ៉ាន់ស៊ីគេស្គាល់ពីនាងអស់ហើយខ្ញុំសួរនាងតើពេលនេះនាងអុកឡុកគ្រប់គ្រាន់ហើយណា អ្នកនាងក្រែងកិច្ចសហការថ្ងៃនេះគឺជារឿងអាកំបាំងរបស់ក្រុមហ៊ុនជីងយីឯងបន្តិចទៀតក៏នឹងមកដល់បើឲ្យគេនៅអុកឡុកបន្តទៀតនោះលទ្ធផលខ្ញុំមិនហ៊ានគិតទេណាឡើងបានស៊ីនាងចង់មកស្លាប់មែនទេយើងនៅបំពេញបំណងនេះអ្នកគៀមឆាប់មកចាប់ទៅចង់ទៅធ្វើអីនេះលេងយកភ្លាមតើអ្នកណាហ៊ានប៉ះគេតា ធ្វើអីនេះលេងយកភ្លាម តើអ្នកណាហ៊ានប៉ះគេតាមិនអីទេមែនទេ មិនអីទេតែប្រគូបានន័យថាម៉េចហ្នឹងមិនក៏ចេញមកជួគេ នាងនិយាយត្រូវរឿងរបស់នាងខ្ញុំជាអ្នកសម្រេច អ្នកប្រគូនេះបានន័យថាចង់ប្រឆាំងជាមួយខ្ញុំតើមែនទេ ប្រឆាំងនឹងនាងស៊ីយ៉ាទោះបីឪពុករបស់នាងឈរនៅទីនេះក៏គេមិនហ៊ានធ្វើបែបនេះដាក់ខ្ញុំដែរ ពូធីងឆិនលោកមិនត្រូវប៉ះណាប៉ះណៃដាក់ខ្ញុំទេបើសហគ្រាសមានគេមកជួបជុំបែបនេះហើយអីត្រូវរំលងគ្រួសារនាងទេលោកពូមិនគួរជួយអ្នកអនាម័យម្នាក់នេះទេច្រើនឆ្នាំមកនេះសហគ្រាសគូតែចាប់ពីថ្ងៃនេះទេសហគ្រាសនេះនឹងចាប់ផ្ដើមសហការជាមួយនឹងក្រុមហ៊ុនជីងយីដល់ពេលនោះយើងចាំតែមើលទេលោកយកស្អីមកប្រកួតជាមួយខ្ញុំ លោកគូបើលោកនិយាយបែបនេះហើយលោកមិនត្រឹមតែមើលស្រាលសហគ្រាសនេះទេអញ្ចឹងបានន័យថាលោកក៏មកຕົកមុខដល់ពួកយើងដែរ
មុននេះអ្នកទាំងអស់គ្នាធ្វើខុសហេតុរឿងអីខ្ញុំត្រូវយកអ្នកទាំងអស់គ្នាមកទៅក្នុងកែភ្នែកនោះ លោកគូខ្ញុំហោហែកមុនយ៉ាងម៉េចខ្ញុំយល់ទេតើពួកយ៉ាងប្រមាណអ្នកនេះប៉ះពាល់ដល់លោកត្រង់ណា ពួកនាងធ្វើបាបគេដោយប្រឆាំងជាមួយនឹងគ្រួសារខ្ញុំ ខ្ញុំអត់ឡកកន្លែងយើងតែយើងចង់ផ្ដាល់គេជារឿងត្រឹមត្រូវហើយចុះលោកគូចង់យ៉ាងម៉េចវិញ អ្នកនាងគង់គឺគ្រួសាររបស់ខ្ញុំគឺជាអ្នកជ្រើសរើសឲ្យមកធ្វើជាប្រពន្ធរបស់ខ្ញុំ លោកនិយាយថាម៉េចហ្នឹងអ្នកជាប្រពន្ធរបស់លោកវិញខ្ញុំស្ដាប់ច្រឡំមែនទេអ្នកគ្រាន់តែជានារីបោះសម្បត្តិម្នាក់ដែលខ្ញុំបណ្ដេញចេញពីក្រុមហ៊ុនមិនស្មានថារសនិយមរបស់លោកទៀតម្លឹងសោះ អ្នកអនាម័យមែនទេ លោកនាយកគូខ្ញុំមិនទាន់បានរាយការណ៍ប្រាប់លោកនៅឡើយទេថាអ្នកនាងលូជាអ្នកបោះសម្បត្តិអនាម័យ មើលទៅនាយកគូមិនទាន់ដឹងពីឋានៈពិតរបស់ប្រពន្ធគេទេពិតជានារីដែលមានល្បិចទៀតសូម្បីអ្នកប្រុសគូក៏ត្រូវនាងបោកបានដែរខ្ញុំតាំងពីដើមមកគឺមិនដែលលាក់បាំងប្រវត្តិរបស់ខ្ញុំនោះទេនាយកគូគេឈ្មោះលើវ៉ាន់ស៊ីមិនមែនលើវ៉ាន់វ៉ាទេគឺជាអ្នកដែលមានលំនៅលំដាប់ទៀតហ៊ានមកប្រមាថបែបនេះនាងពិតជាបោកប្រាស់នាងមិនបានប្រមាថខ្លួនមែន បិទមាត់ប្រពន្ធរបស់ខ្ញុំនាងក៏មិនចេះលូកមាត់ នាយកគូខ្ញុំ បាយស៊ីអើខ្ញុំឲ្យនាងទៅស៊ើបប្រវត្តិគេនាងបាយនិយាយបង្ខូចគេតើនាងមានល្បិចអី លោកនាយកគូខ្ញុំមិនចិត្តស្មោះចំពោះលោកចង់ជួយឲ្យលោកយល់គឺនាយកគូគេមានចិត្តស្មោះចំពោះលោកប្រកខ្លាចគេបោកលោក មិនថាគេមានប្រវត្តិបែបណាទេឲ្យតែខ្ញុំសម្រេចចិត្តគេជាប្រពន្ធរបស់ខ្ញុំហើយអាយ៉ានាយកគូគេគ្រាន់តែជានារីអនាម័យទើបតែត្រូវខ្ញុំទាត់ចោលមិនបានជាខ្លាចជាប្រពន្ធលោកទៅវិញតើឯងមានសិទ្ធិអី